ខ្ញុំសំលឹងមើលទៅអើភ្នំតើសិនត្រីជុំនួយខ្ញុំមកពីណាជុំនួយខ្ញុំមកតែពីព្រះយេហូវ៉ាដែលបងកើតឯមេឃនិងផែនដីព្រះយេហូវ៉ាទ្រង់នឹងថែរក្សាសាអ្នកជាលំត្រចាំងនៅចិនរួមណែបងកោយពេលថ្ងៃមិនត្រូវព្រះអាទិញធ្វើទុកឡើយយុគក៏ដោយមិនត្រូវព្រះច័ន្ទធ្វើទុំដាព្រះព្រះយេហូវ៉ាទ្រង់នឹងថែរក្សាសាអ្នកជាលំត្រចាំងនៅចិនរួមណែបងកោយពេលថ្ងៃមិនត្រូវព្រះអាទិញធ្វើទុកឡើយយុគក៏ដោយមិនត្រូវព្រះច័ន្ទធ្វើទុំដាព្រះយេហូវ៉ាទ្រង់រាំងសនាងបិណ្ឌឲ្យរួចពីភៀងទុនច្រិនយ៉ាងជាទ្រង់នឹងរាំងសប្រលឹងអងនាងយ៉ាងតចាតើយ៉ាងតចា